ចង់ប្អូនធ្វើការឡើងមើលធីលីមកផាត់បច្ចេគ្រឹះស្ដីទៅគ្រឹះស្ដីគឺអត់អីទៅរៀនអីចុះកូនសមោលកូនហើយកូនសមោលណាណាគាត់ឃ្លៀងចាំមកអាយអើយសតោ4ក្តាមប្រហែល10វិទៀតរបស់ថ្លៃចាប់បដូរយរបស់ឆ្ងាញ់ផងមើលយឺមិនស្អាតដៃស្អីមើលបកងវាដេកត្រាំតកកនេះវានៅក្នុងទឹកវាត្រាំតកកទៀតនេះចាំមុំយើងនៅលើគោកចាំការតកកទៅដែលក្រាំនោះអត់ទេបើមានបើមានកន្លែងចាំបកងល្អបងទៅគេគេដាក់ចាំដាក់ក្នុងអីណាទៅឯងមិនចាំមកទៅលេអត់ទេបកងមានទឹកហូរមកឆាប់ធំកន្លែងយើងទឹកវាមានខ្សែទឹកហូរទឹកធ្លាក់ទឹកអីហ្នឹងចុះឃើញគេចាំក្នុងអូអិនមានទឹកទឹកមកពីណាគេចាំកសិកម្មប៉ុនប៉ុនណាមិញអត់ទេគាត់ថាអត់មានវាត្រូវមានធ្វើកន្លែងប្រហោទឹកមួយហើយសួរពូចាំកូនឲ្យធំទៅណាសួរបខនអចាំកូនឲ្យធំទៅក្នុងនេះអីអាហាទឹកទៅលើសួរបខនបខនថាតើទឹកមានខ្សែហូរវាមកលេងថាទឹកហូរហ្នឹងពួកបខនញ៉ៃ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 មកលេងបានខានហើយចាំតែមកឲ្យរស់ស្មត់ស្មត់បាត់ណាលោកអូនកង